ជាងកលេចធ្វើព័ត៌មានធាក់ទងនៅខាងខេត្តបន្ទាយមានជ័យប៉ុន្មានថ្ងៃចុងក្រោយនេះតួលេខថ្មីវិជ្ជមានកូវីដ -19 នៅក្នុងខេត្តនេះត្រូវបានរកឃើញថាមានការថយចុះជាបន្តបន្តួមបន្ទាយមានជ័យបានកត់ត្រាការថយចុះនៃចំនួនអ្នកឆ្លងកូវីដ -19 នៅក្នុងរយៈពេលប៉ុន្មានថ្ងៃចុងក្រោយនេះព្រតាយ៉ាងណាក៏ដោយអាជ្ញាធរខេត្តនៅតែបន្តអនុវត្តនៅវិធីសាស្ត្រសុខាភិបាលក៏ដូចជាបំរាមឃួចជាប់ផ្សេងផ្សេង បានបីកំឲ្យមានការឆ្លងខាងតាមទៀតពិសេសប្រភេទបំឡែងថ្មីដាល់តានោះសេចក្តីប្រកាសព័ត៌មានរបស់រដ្ឋាភិបាលខេត្តបន្ទាយមានជ័យកិត្តចាប់ពីថ្ងៃទី23ដល់ថ្ងៃទី26សីហានេះអញ្ញាធររកឃើញអ្នកវិជ្ជមាន COVID-19 នៅក្រោម200នាក់គណៈកម្មាធិការពីដើមខែសីហារហូតដល់ពាក់កណ្ដាលខែរកឃើញចាប់ពីជាង200នាក់ទៅជាង600នាក់ឯនោះ ទីក្រុងបានប្រកាសបន្តថាដោយការរកឃើញវិជ្ជមានកូវីដ -19 នៅក្នុងចំនួនច្រើននៅខេត្តសិលហានេះគឺមានអ្នកពាក់ព័ន្ធព្រឹត្តិការសហគមន៍20កុម្ភៈពលករត្រឡប់មកពីថៃរួមទាំងមានការឆ្លររីដាលក្នុងផ្សារមណ្ឌលបន្សាអបគ្រឿងងារនិងតំបន់មួយចំនួនទៀតនៅក្នុងក្រុងសេរីស aphore និងតាមបណ្ដាស្រុកមួយចំនួនរហូតដល់អាញាធរបានដាក់តំបន់ខ្លះជាតំបន់ក្រហមនិងមានការបិទគប់ផ្សារជាបណ្ដោះអាសន្នដែរ ប្រភពបញ្តាមថាការពីម្សិលមិញនេះអាញាធរនៅមន្ទីរសុខាភិបាលខេត្តបានរកឃើញអ្នកវិជ្ជមានកូវីដ -19 144នាក់ចំនួននេះមានការថយចុះច្រើននឹងមានអ្នកជាសះស្បើយចំនួន54នាក់ប៉ុន្តែយ៉ាងណាការរកឃើញអ្នកឆ្លងនៅក្នុងខេត្តបន្ទាយមានជ័យក៏នៅតែមានចំនួនខ្ពស់ជាងគេនៅក្នុងចំណោមខេត្តចំនួន3ផ្សេងទៀតគឺខេត្តបាត់ដំបងខេត្តប៉ៃលិននិងខេត្តរតនគិរីដែលជាប់នឹងព្រំដែនប្រទេសថៃដែលរកឃើញអ្នកវិជ្ជមាននៅក្រៅ100នាក់ប៉ុណ្ណោះ ទន្ទឹមនឹងការបន្តរកឃើញអាវិជ្ជមានកូវីដ -19 នេះរដ្ឋបាលខេត្តនៅតែបន្តអនុវត្តនូវវិធានការរដ្ឋបាលរយៈពេលមួយសប្តាហ៍ទៀតគឺចាប់ពីថ្ងៃទី27ខែសីហាដល់ថ្ងៃទី2ខែកញ្ញាឆ្នាំ2021ក្នុងនោះបន្តអនុវត្តបម្រាមឃួចមិនឲ្យមានការធ្វើដំណើរផ្លាស់ទីចាប់ពីម៉ោង9យប់ដល់ម៉ោង3ទៀបភ្លឺលើកលែងតែករណីមួយចំនួនបុគ្គលឬកូនីតិបុគ្គលទាំងឡាយណាមិនអនុវត្តតាមខ្លឹមសារនៃវិធានការរបស់រដ្ឋបាលខេត្ត នឹងត្រូវទទួលទោសដូចមានកំណត់នៅក្នុងច្បាប់ស្ដីពីវិធានការទប់ស្កាត់ការឆ្លងរាលដាលនៃកូវីដ -19 និងជំងឺឆ្លងការសាហាវនៅប្រកបដោយគ្រូថ្នាក់ធ្ងន់ធ្ងរផ្សេងទៀតនិងលិខិតបទតឋានកតញ្ញុតពាក់ព័ន្ធជាធរម៌ម៌សិក្ដីប្រកាសព័ត៌មានរបស់ក្រសួងសុខាភិបាលនៅថ្ងៃទី27ខែសីហានេះក៏បានបង្ហាញថាខេត្តបន្ទាយមានជ័យរហុំដល់ពេលនេះបានរកឃើញអ្នកឆ្លងវីរុសបំលែងថ្មីដ elta ចំនួន286នាក់ក្នុងនោះមានទាំងពលករនិងអ្នកនៅក្នុងសហគមន៍ កាន់អនុទូទាំងប្រទេសបានរកឃើញសរុបចំនួន1534អ្នកប៉ះពាល់រាជធានីខេត្តចំនួន23លើកលែងតែខេត្តកែបនិងខេត្តក្រចេះប៉ុណ្ណោះ